កូនធ្វើឲ្យណាឥឡូវភ្លក់មើលសិនចម្រុះពណ៌មាន colorful ហើយមាននិយាយរួមទៅ colorful ហើយមានស្អីមាននេះមាននេះមាននេះមានអត់ដឹងថាអីខ្លះទេប៉ុន្តែអាកន្លែងនេះមើលដឹងថាក្រូចពេញប៉ោះតសក់អូ colorful ភ្លក់មើលសិនដាច់ភ្លើងឥឡូវភ្លក់បាយកូនអ្វីដែលមិនចូលចិត្តគឺស្លឹកខ្ទឹមណា remove ចេញវាដឹងតែម៉ែវាអត់ដាក់អត់ចូលចិត្តស្លឹកខ្ទឹមដែរវាដាក់ខ្ទឹមមកទៅអីទៀតប៉ុន្តែដោយសារតែខំធ្វើឲ្យញ៉ាំណាប៉ុន្តែសាច់នេះដឹងចេញពីប្រភពណាមកខ្លះទេទូទឹកកកដាច់ភ្លើងទៀតឥឡូវភ្លក់មើលសិនទៅហើយតាមពិតខ្ញុំគិតថានេះគាត់ធ្វើ spaghetti ញ៉ាំឯងដល់ពេលគាត់គាត់សល់អាស spaghetti ហ្នឹងគាត់ដាក់ឲ្យខ្ញុំញ៉ាំមួយបាយ រំលែក ប្រៃបន្តិចដោយសារម៉ាក់ចាស់អត់សូវចូលចិត្តចិត្តប្រៃយ៉ាងទេញ៉ាំសាបសាបទឹកស្បែកយើងស្អាតហើយសុខភាពល្អ OK អរគុណច្រើន។